ស្ដីពីការចងក្រងប្រវត្តិវត្តនៅដែនដីកម្ពុជាក្រោមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងធ្វើការស្រាវជ្រាវនៅព័ត៌មានទាក់ទងនិងប្រវត្តិវត្តខ្មែរនៅដែនដីកម្ពុជាក្រោមដើម្បីរៀបចំចងក្រងជាប្រវត្តវត្តនីមួយៗហើយធ្វើការផ្សព្វផ្សាយតាមវិទ្យុសម្លេងកម្ពុជាក្រោម VOKK និងមានគម្រោងបោះពុម្ពសៀវភៅទុកជាក្រាំងឯកសារសម្រាប់សាធារណជនបានសិក្សាស្រាវជ្រាវតទៅអនាគត ពេលចាប់ផ្ដើមធ្វើគម្រោងនេះយើងខ្ញុំនៅមិនទាន់មានព័ត៌មាននិងឯកសារណាមួយទាក់ទងនឹងវត្តខ្មែរនៅដែនដីកម្ពុជាក្រោមនៅឡើយក្រៅតែពីបញ្ជីរាយនាមវត្តទាំងនោះដែលយើងខ្ញុំមាននៅក្នុងដៃដើម្បីគម្រោងនេះបានសម្រេចយើងខ្ញុំនឹងព្យាយាមទាក់ទងទៅប្រសង់គណៈកម្មការវត្តនិងពុទ្ធបរិស័ទចំណុះជើងវត្តនីមួយៗតាមរយៈទូរស័ព្ទដើម្បីសាកសួរព័ត៌មានទៅតាមលទ្ធភាពដែលអាចធ្វើទៅបានក្រៅពីនេះ យើងខ្ញុំនឹងផ្ដល់ប្រាក់លើកទឹកចិត្តដល់អ្នកនៃប៉ុនណាម្នាក់ដែលបានស្រាវជ្រាវនិងសរសេរដោយខ្លួនឯងនៅប្រវត្តវត្តណាមួយហើយផ្ញើមកកាន់ការិយាល័យវិទ្យុសម្លេងកម្ពុជាក្រមដើម្បីផ្ដល់វិភាគទានជាឯកសារទាំងនេះដើម្បីទៅស្កាត់ការកលៃប្រវត្តិសាស្ត្រនៅដែនដីកម្ពុជាក្រមពីសំណាក់រដ្ឋាភិបាលអាណានិគមយួនយើងខ្ញុំសូមអំពាវនាវដល់ព្រះសង្ឃនិងបរិវត្តខ្មែរក្រមគ្រប់ឋានានុក្រមមេត្តាចូលរួមសហការជ
ប្រធានអង្គការប្រជាក្រមមានតែវត្តអារាមតែមួយគត់ដែលកន្លែងរក្សានៅជាតិរបស់យើងឲ្យបានគង់វង្សរហូតមកដល់សពថ្ងៃប្រសិនបើប្រដាច់ប្រគុណនិងបងប្អូនជនរួមជាតិមានការចាប់អារម្មណ៍ចង់ចូលរួមវិភាគទានមកជាខ្ញុំនៅអត្តបទឬព័ត៌មានសិលាពីប្រវត្តិវត្តសូមមេត្តាទាញយកនៅសំណួរខាងក្រោមដើម្បីធ្វើការស្រាវជ្រាវប្រវត្តិវត្តនីមួយៗ រាល់ការវិភាគទានរបស់ប្រដាច់ប្រគុណនិងលោកអ្នកជាលក្ខណៈព័ត៌មានឆ្លើយតបនិងសំណួរខាងក្រោមយើងខ្ញុំនឹងផ្ដល់ប្រាក់សម្រាប់លើកទឹកចិត្តម្យ៉ាងទៀតរាល់អត្ថបទដែលចេញផ្សាយយើងខ្ញុំនឹងរក្សានៅប្រភពឈ្មោះរបស់លោកអ្នកជាអ្នកផ្ដល់ព័ត៌មានឬករណីលោកអ្នកសូមមិនបញ្ចេញឈ្មោះយើងខ្ញុំនឹងរក្សាសិទ្ធិជូនព័ត៌មានបន្ថែមសូមទាក់ទងប្រដាច់ប្រគុណសឹងយ៉ាងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហ
email khmercampucheakrom@gmail.com ឬ vokk201@gmail.com ឬលោកអ្នកអាចចាក់តងយើងខ្ញុំតាមរយៈទំព័រ Facebook ផ្លូការបស់វិទ្យុសំឡេងកម្ពុជាក្រមដែលមានអាសយដ្ឋាន www.facebook.com/vokk.net ខាងក្រោមនេះជាសំណួរមួយចំនួនដែលលោកអ្នកអាចយកទៅធ្វើការសិក្សាស្រាវជ្រាវព័ត៌មានទៅលើប្រវត្តិវត្តនីមួយនីមួយសំណួរសម្រាប់សួរដើម្បីធ្វើប្រវត្តិវត្តនៅកម្ពុជាក្រមនិងការស្ទាបស្ទង់មតិជុំវិញស្ថានភាពរបស់ប្រសង់នៅដែនដីកម្ពុជាក្រម1វត្តឈ្មោះអ្វីហេតុអ្វីបានជាដាក់ឈ្មោះយ៉ាងនេះ2វត្តនៅក្នុងភូមិឃុំស្រុកនិងខេត្តណាឈ្មោះជាភាសាខ្មែរអាសយដ្ឋានដែលរដ្ឋាភិបាលយន់ដាក់ជាផ្លូវការលេខទូរស័ព្ទវត្តបានកកើតឡើងក្នុងឆ្នាំណានៃពុទ្ធសករាជនិងគ្រិស្តសករាជមានអាយុកាលប្រមាណឆ្នាំហើយ3វត្តមានដីប្រមាណកង់ឬប្រមាណហិកតានរណាជាអ្នកប្រគិនដីសម្រាប់កសាងវត្តដំបូង4បច្ចុប្បន្នវត្តមានប្រសង់ប្រមាណអង្គប្រជាអធិការប្រណាមអ្វីពុទ្ធបរិស័ទមានប្រមាណគ្រួសារ5ប្រសង់អង្គណាជាអ្នកផ្ដើមកសាងវត្តមុនគេចាប់តាំងពីកកើតវត្តមកមានប្រជាអធិការនិងប្រឧបជាប្រមាណអង្គប្រណាមអ្វីខ្លះប្រជាអធិការឬប្រឧបជាទាំងនោះបានសាងភ្នោះនិងគ្រប់គ្រងវត្តចាប់ពីពេលណាដល់ពេលណា6សប្តាហ៍ថ្ងៃវត្តមានអគារអ្វីខ្លះអគារនីមួយនីមួយសាងសង់តាមរចនាបថអ្វីចាប់តាំងពីពេលកកើតវត្តមកវិហារបានរុះរើកសាងប៉ុន្មានលើកហើយនរណាជាអ្នកឧបត្ថម្ភការកសាងនរណាជាអ្នកទំនុកបម្រុងដល់ប្រសង់ក្នុងការសិក្សារៀនសូត្រធម៌អវិន័យនិងអក្សរសាស្ត្រខ្មែរ7ចំណោះជើងវត្តមានប៉ុន្មានវេនមានប៉ុន្មានភូមិនីមួយនីមួយឈ្មោះជាភាសាខ្មែរអ្វីខ្លះរដ្ឋាភិបាលយួនបានបដូរតូជាភាសាយួនឈ្មោះអ្វី8នៅតាមខ្លងទ្វារព្រះវិហារឬអគារផ្សេងៗនៅក្នុងវត្តសរសេរតែអក្សរខ្មែរម្យ៉ាងឬក៏មានសរសេរលាយអក្សរយួនដែរហេតុអ្វីមានអក្សរយួនប្រសង់មានសូត្រធម៌ភាសាយួនដែរឬទេហេតុអ្វីបានជាប្រសង់សូត្រធម៌ភាសាយួន9វត្តមានធ្វើផ្ទាំងសិលាចារឹកសម្រាប់កត់ត្រាប្រវត្តិដែរឬទេ
ប្រចៅអធិការនិងគណៈកម្មការវត្តមានបានរៀបចំចងក្រងសៀវភៅប្រវត្តវត្តរបស់ខ្លួនហើយបោះពុំជាសៀវភៅសម្រាប់ចែកចាយដល់ពុទ្ធបរិស័ទចំណោះជាងវត្តឲ្យបានដឹងដែរឬទេបើមិនបានចងក្រងមកពីមូលហេតុអ្វីដប់វត្តមានហត្រៃឬបណ្ណាល័យសម្រាប់ប្រសង់និងកូនខ្មែរអានសៀវភៅដែរឬទេសៀវភៅប្រភេទណាខ្លះដែលប្រសង់និងកូនខ្មែរនៅកម្ពុជាក្រោមអាចអានបានហេតុអ្វីសៀវភៅខ្លះដូចជា ប្រវត្តិសាស្ត្រអំពីកម្ពុជាក្រោមជាដើមបែជាប្រសង់និងបរតខ្មែរក្រោមភាគច្រើនមិនហ៊ានអានជាសាធារណៈទៅវិញរដ្ឋាភិបាលយួនមានចេញច្បាប់ឬសេចក្តីប្រកាសណាមួយហាមបរតខ្មែរក្រោមអានប្រវត្តិសាស្ត្ររបស់ខ្មែរឬទេ11វត្តមានបើកសាលាពុទ្ធិកសិក្សាសម្រាប់ប្រសង់រៀនដែរឬទេបើមានបើកតើថ្នាក់ណាខ្លះមានសមណសិស្សរៀនច្រើនដែរឬទេចំណែកយុវសិស្សនិងយុវតីសិស្សមានមករៀនជាមួយប្រសង់ដែរឬទេ ចំនួនយុវសិស្សនិងយុវតីសិស្សកើនឡើងឬថយចុះប្រុសហេតុអ្វីដប់ពីរការតែងតាំងប្រចៅអធិការសម្រាប់គ្រប់គ្រងវត្តសម័យបច្ចុប្បន្ននេះមានលក្ខណៈដូចម្តេចគណៈកម្មការវត្តនិងពុទ្ធបរិស័ទចំណុះជើងវត្តជាអ្នកតែងតាំងឬរដ្ឋាភិបាលយួនជាអ្នកតែងតាំងដប់បីសំណួរផ្សេងៗទៀត មកដល់ថ្ងៃទី15ខែមីនាឆ្នាំ2017នេះមានសមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ទៅការិយាល័យវត្ថុសំឡេងកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី6នៃវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII ជាបន្តបន្ទាប់លោកស៊ុនថៃថុនអាននៅនាមសប្បុរសជនទាំងនេះដូចតទៅ នាមសប្បុរសជនឧបត្ថម្ភប្រាក់ដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII នៅបរិញ្ញូយ៉កសហរដ្ឋអាមេរិករយៈពេលពី2សប្តាហ៍ ចាប់ពីថ្ងៃទី 24 ខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ 2012 ខាងមុខនេះដើម្បីថ្លែងអំពីបញ្ហារបស់ខ្មែរក្រមនៅដែនដីកម្ពុជាក្រមជម្រាបដល់សហគមន៍អន្តរជាតិបានជ្រាបយោងតាមគម្រោងរបស់គណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រម KKFYC បញ្ជាក់ថាឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងចំណាយប្រាក់ចំនួន 7,000 ដុល្លារដើម្បីឧបត្ថម្ភដល់ប្រសង់យុវជននិងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រម ចូលថ្លែងការណ៍នៅក្នុងវេទិកានេះមកដល់ថ្ងៃទី14ខែមីនាឆ្នាំ2017នេះមានសប្បុរសជនជាសមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅប្រទេសនានាបានបរិយាកប្រាក់សម្រាប់ឧបត្ថម្ភដល់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីចូលថ្លែងការណ៍នៅក្នុងអង្គការសហប្រជាជាតិតាមរយៈឧបធិយសម្លេងកម្ពុជាក្រម VOKK និងតាមកម្មវិធីឃោសនាអនឡាញរបស់យុវជនសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់ ខាងក្រុមនេះជានាមសប្បុរសជនទាំងនោះទី1តាមរយៈអវុធសម្លេងកម្ពុជាក្រមលោកជ័យសំណាងនៅប្រទេសអូស្ត្រាលីចំនួន $200 ដុល្លារអូស្ត្រាលីស្មើនឹង $150 ដុល្លារសហរដ្ឋអាមេរិកលោកថៃលីភូនិងគ្រួសារនៅរដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន $100 ដុល្លារលោកលំខាន់នៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $100 ដុល្លារ លោកត្រាំងសារុងនៅក្រូសានៅប្រទេសអ៊ីតាលីចំនួន $100 ដុល្លារលោកថាច់ជុនហៀនជនភៀសខ្លួនខ្មែរក្រមដែលទើបមកដល់សហរដ្ឋអាមេរិកចំនួន $60 ដុល្លារលោកថាច់ធីនិងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $50 ដុល្លារលោកថាច់លីននិងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $50 ដុល្លារ លោកកេវិននិងក្រូសានៅទីក្រុងភីឡាដាព្យារដ្ឋផេនស៊ីវ៉ានីសហរដ្ឋអាមេរិកចំនួន $100 ដុល្លារអ្នកស្រីត្រាំងម៉ាឡេសថាហៅសផាសូនៅទីក្រុងហ្វររីវើររដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិកចំនួន $100 ដុល្លារលោកថៃជូននិងក្រូសានៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $100 ដុល្លារលោកសឺនកូសលនៅទីក្រុងអូឡង់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន $150 ដុល្លារ លោកហេរមនៅទីក្រុងប៉តសៃលូស៊ីរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន $40 ដុល្លារលោកសុកបូរិននៅទីក្រុងមែនប៊នរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន $25 ដុល្លារលោកថាច់ឌីនៅទីក្រុងអូឡង់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន $100
Luke Tyson, Negrosa, Notigram Colorado Spring, Rod Colorado, Sahara Americ, Jamnon Piro Dola, Prat Night Prakun Tachan, Prachao Attica, Wat Potaka Khmer, Notigram Las Vegas, Rod Nevada, Sahara Americ, Jamnon Mura Dola, Luke Andy Lam, Notigram Las Vegas, Rod Nevada, Sahara Americ, Jamnon Mura Dola, Luke Kamin, Notigram Las Vegas, Rod Nevada, Sahara Americ, Jamnon Mura Dola, Luke Tyson, Notigram Las Vegas, Rod Nevada, Sahara Americ, Jamnon Mura Dola, Luke Tech Ngoc Nam, Nung Nasre Janti, Norot, North Carolina, Jamnon Hasab Dola, Saka Sahapon Khmer Cambodia Krom, Pricham Rod Washington State, Opatan Samut Yen Hock, Dai Bajan Manek, Norot Washington, Tajurum Pricham No UNPFII, Nearby New York, Luke Tech Tong, Pratian Kana Kamaka, Ward Kamara Araxay, Tigrong San Jose, Nung Jay Pratian Abon Pekang Lake, Sahara Americ, Nesahapon Khmer Cambodia Krom, Jamnon Piro Dola, Luke Frey Tech Tikum Wing, Neng Grosa, Norot North Carolina, Sahara Americ, Jamnon Piro Dola, Luke Seng Sarum, Neng Nasri, Moms of King, Notigrong Denver, Jibratian Saka Sahapon Khmer Cambodia Krom, Prajamrod Colorado, Sahara Americ, Pramrod Dola, Luke Frey Lipet, Neng Grosa, Notigrong Denver, Rod Colorado, Sahara Americ, Jamnon Hasab Dola, Luke Ta Chantria, Notigrong Phnom Penh, Prate Cambodia, Jamnon Hasab Dola, Pradai Prakun, Yung Dara, អតីតប្រធានសម្ព័ន្ធសមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជាចំនួន50ដុល្លារសមាគមខ្មែរក្រោមវត្តខេមរៈរកស៊ីទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកចៅជើងនិងគ្រួសារនៅវីកតូរីាកូឡំប៊ីាប្រទេសកាណាដាចំនួន100ដុល្លារលោកចៅសាននិងគ្រួសារនៅវីកតូរីាកូឡំប៊ីាប្រទេសកាណាដាចំនួន100ដុល្លារ សម្ព័ន្ធសមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជាចំនួន200ដុល្លារលោកគឹមរ៉ាម៉ានីនិងក្រសានៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារលោកវ៉ាងអាញ់និងក្រសានៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីកើតនៅទីក្រុងឡាស់វេហ្កាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថៃចន្ទ្រានៅទីក្រុងហូស្តុនរដ្ឋតេក្សាសសហរដ្ឋអាមេរិកចំនួន
លោកប៊ិនសុនឆយនៅទីក្រុងសៀតលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅសេរីនៅទីក្រុងអូឡាំពីារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីនាងហារ៉ាស្រីបុប្ផានៅប្រទេសណាវេចំនួន50ដុល្លារអ្នកស្រីសំសុខានៅប្រទេសអាល្លឺម៉ង់ចំនួន50ដុល្លារលោកថាឆុងនៅក្រូសានៅទីក្រុងឡង់បិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារ លោកគៀងរ៉ាម៉ានីនឹងក្រសាលនៅទីក្រុងឡង់បិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកប្រធានចៅចៅរៀបនៅទីក្រុងថាខូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិក100ដុល្លារលោកសឹងសំរេចនៅទីក្រុងឡង់បិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក200ដុល្លារលោកឡឹមសាវិតនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក100ដុល្លារប្រដ័យប្រគុនសឹងយ៉ាងរតនានៅទីក្រុងសានហូសេរដ្
Amrek, Moro de la. Pratai Percon Tai Prejigun, Noticron San Jose, Rat California, Saharat Amrek, Moro de la. Pratai Percon Tractajung, Noticron San Jose, Rat California, Saharat Amrek, Moro de la. TP, Tamriak, Kamapati Kosana online, Rabakram Yuvajan Sahapon Kame, Kampuchia Krom. Lok Tai Tai, Moro de la. Lok Sun Changjun, Noticron Phnom Penh, Protect Kampuchia, Hasab de la. Look, Thai Samon, Norat Washington, Saharat Amrek, Moro Dollar. Nasri Kang Sothia, Norate Australia, Moro Hasab Dollar. Look, London, No Saharat Amrek, Hasab Dollar. Nakman Banjan Chamajamun Baynak, Seraprak, Bayroy Mapai Dollar. Dabay Jue Kamtra Dossahapon Khmer Kambuchia Krom, Joe Tlanka, Nokanang Mahasanibat, Sum Look Nak Jesap Barasajon, Meta Tatong Pratai Prakun Sung Yang Ratana, Pratian Nayakatan Paramin, Sahapon Khmer Kambuchia Krom, Tam Trasap Lake, Bon Son Prambai, Pramroy Hasap, Hasap Hoksap, Rue Tam Praapsambot, KKF PO Bok, Pramroy Dapi Son Mui, San Jose, California, Prabon Hasap Mui, Hasap Mui, USA, Sum Akun Neng O Prakun. Okay.
ចាលំដាប់តទៅនេះនាងខ្ញុំផាច់មេតាលោកសឿនថៃធុននិងនាងសឿនចិត្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិអង្គការសិទ្ធិមនុស្សអាមេរិកជំរុញឲ្យ គប់ក្របបែកនៅថ្ងៃ30មីនាឆ្នាំ1909កែសប្រាំពីរនៅខាងមុខអតីតមន្ត្រីរដ្ឋសភាជាតិតែសម្រាប់អ្នកនាំពាក្យបកកាន់អំណាចបានដាក់កំហុសនេះទៅលើលោកសំរងស៊ីការគប់ក្របចំនួន4គ្រាប់នៅពេលនោះគឺទៅលើហ្វូងប៉ាតកោដឹកនាំដោយលោកសំរងស៊ីទាមទារឲ្យកែទម្រង់ប្រព័ន្ធតុលាការនៅកម្ពុជាក្នុងការវាយប្រហារនេះបណ្ដាលឲ្យមនុស្សដប់6បានស្លាប់និងរបួស 156នាក់ លោកប្រេតអាដាមនាយកអង្គការHuman Rights ប្រចាំអាស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកនៅថ្ងៃទី23មិនិនាគឺមុនមួយថ្ងៃព្រឹត្តិការណ៍គប់ក្របបែក30មិនិនាឆ្នាំ1909កែសប្រាំពីរដោយលោកលើកឡើងថាFBIដែលសឹងបញ្ចប់ករណីនេះទៅហើយតែបែរជាត្រូវបានគេត្រឡប់ឲ្យទៅប្រទេសវិញគឺមិនត្រឹមត្រូវឡើយ លោកបន្តថាសហរដ្ឋអាមេរិកនិងFBIមិនគួរបញ្ឈប់ការស៊ើបអង្កេតសំណុំរឿងនេះទេគឺត្រូវបន្តថាការស៊ើបអង្កេតឡើងវិញក្នុងន័យនេះដែរលោកអាដាមបានបញ្ជាក់ថាការវាយប្រហារនេះគឺជាស្រមោលមួយទៅលើព្រឹត្តិការណ៍នយោបាយនៅកម្ពុជាដែលបានបន្សល់ទុកនិតនភាពនៅកម្ពុជាគឺ20ឆ្នាំមកហើយដែលយុត្តិធម៌មិនបានផ្ដល់បន្តិចឡើយចំពោះជនរងគ្រោះ តាមសេចក្តីថ្លែងការណ៍របស់ហ៊ូមិនរ៉ៃវ៉ាច់គឺលោកហុយពិសិដ្ឋមេបញ្ជាការកងពលង70បានប្រាប់ទៅFBIថាគាត់បានបញ្ជាឲ្យដាក់ពង្រាយកងទ័ពង70នៅថ្ងៃកើតហេតុនោះដោយសាររឿងនេះ FBI បានសន្និដ្ឋានថាមានតែលោកហ៊ុនសែនម្នាក់គាត់អាចមានសិទ្ធិអំណាចបញ្ជាទៅកងអង្គរក្សឲ្យដាក់ពង្រាយនៅទីនោះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថា FBI បានបិទបញ្ចប់សំណុំរឿងរួចមកមិនមានអ្វីត្រូវសង្ស័យទៀតនោះទេផ្ទុយទៅវិញលោកថាអ្នកដែលដឹកនាំបាតុកម្មទៅវិញទេដែលទទួលខុសត្រូវចំពោះបញ្ហានេះគឺលោកសំរងស៊ីជំវិញបញ្ហានេះលោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពកម្ពុជានិងសិទ្ធិមនុស្សហៅកាត់សង្ត្រាល់ បានគាំទ្រអង្គការសិទ្ធិមនុស្សអន្តរជាតិនេះលោកបន្តថាប្រសិន FBI ត្រឡប់មកធ្វើការស៊ើបអង្កេតករណីនេះម្ដងទៀត អាចនឹងរកអ្នកប្រព្រឹត្តនិងអ្នកនៅពីក្រោយឬភស្តុតាងដ៏សំខាន់ដែលអាចផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះលោកបន្ថែមថាប្រសិនបើរដ្ឋាភិបាលមានឆន្ទៈក្នុងការបញ្ចប់នៅនីតិធម៌ជូនប្រជាពលរដ្ឋគួរតែបើកឲ្យមានការសហការជាមួយ FBI ឬអ្នកជំនាញអន្តរជាតិដើម្បីស៊ើបអង្កេតករណីនេះតែបើតាមសេចក្តីថ្លែងការណ៍របស់អង្គការ Human Rights Watch មានសាកសីជាច្រើនបានឃើញអ្នកវាយប្រហារបានរត់គេចខ្លួនដោយរត់ឆ្លងកាត់ហ្វូងអង្គរៈហើយចូលទៅក្នុងភូមិគ្រឹះម្ដុំវត្តបុទុមនោះបាត់នៅពេលនោះរបបយោធាថៃរៀបចំបង្កើតច្បាប់ពិសេសការពារព្រះពុទ្ធសាសនា របបយោធាថៃកំពុងរៀបចំបង្កើតច្បាប់ដើម្បីជួយថែរក្សាការពារព្រះពុទ្ធសាសនាដោយសារប្រទេសនេះយល់ថាពុទ្ធសាសនាជាសសរទ្រូងយ៉ាងសំខាន់ក្នុងការទ្រទ្រង់សង្គមការរៀបចំបង្កើតច្បាប់ថ្មីនេះឡើងមិនទាន់មានការផ្សព្វផ្សាយជាសាធារណៈនៅឡើយប្រភពមន្ត្រីរដ្ឋាភិបាលដែលមិនបង្ហាញឈ្មោះថ្លែងថានៅក្នុងច្បាប់ថ្មីនោះនៅបង្កើតជាគណៈកម្មាធិការរៀបចំគោលនយោបាយគាំទ្រនិងការពារព្រះពុទ្ធសាសនា ដែលអាចមានការបំពេញបានច្បាប់នឹងផ្ដល់សិទ្ធិឲ្យព្រះសង្ឃជាអ្នកជ្រើសរើសក្រុមប្រឹក្សាគណៈសង្ឃនិងមានសមាជិកភាព 3 អង្គក្នុងចំណោម 27 អាសនៈនៃគណៈកម្មាធិការចំណែកសមាជិកភាពផ្សេងទៀតមាននាយករដ្ឋមន្ត្រីអគ្គមេបញ្ជាការនគរបាលនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលផ្សេងទៀតដែលមានជំនាញខាងពុទ្ធសាសនា ប៉ុន្តែព្រះដេចព្រះគុណមេថាវិនណៃរស់ប្រិតបុរសរងនៃសាកលវិទ្យាល័យព្រះពុទ្ធសាសនាមហាម៉ាកុតមានភារកិច្ចការប្រាប់រយទៅថាច្បាប់ថ្មីនោះមិនជួយគ្រប់គ្រងដល់ព្រះសង្ឃទេគឺជាការដាក់សម្ពាធលើព្រះសង្ឃទៅវិញដែលមានចេតនាបង្ខំព្រះសង្ឃឲ្យគោរពនិងស្ថិតនៅក្រោមបង្គាប់បញ្ជារបស់រដ្ឋាភិបាលដែលនេះមិនមែនជារឿងល្អទេ
ការស្នើច្បាប់នេះឡើងបន្ទាប់មានបញ្ហាជំរងចម្រាស់ជុំវិញវិស័យពុទ្ធសាសនាដែលប្រទេសនេះពលរដ្ឋ90%ប្រតិបត្តិតាមព្រះពុទ្ធសាសនាហើយភាគច្រើននៃអ្នកទាំងនោះបានប្រឆាំងនឹងការអនុវត្តច្បាប់របស់រដ្ឋាភិបាលយោធាដែលឡើងកាន់អំណាចតាមរដ្ឋប្រហារកាលពីឆ្នាំ2014អនុវត្តលើព្រះពុទ្ធសាសនា ពេលកាន់ចម្រាញ់អ້ອຍបារាំងការពារសហគមន៍ជនជាតិចិនបន្ទាប់ពីមានករណីបាញ់សម្លាប់ចិនក៏ប្រតិកម្មអង្គការមួយសិលមិញបានអំពាវនាវរដ្ឋាភិបាលបារាំងការពារប្រជាពលរដ្ឋរបស់ខ្លួនដែលកំពុងរស់នៅទីនោះបន្ទាប់ពីមានករណីនគរបាលបាញ់បុរសជនជាតិចិនមានកូនប្រាំនាក់ម្នាក់ស្លាប់ក្នុងករណីផ្ទុះការតវ៉ាហិង្សាមួយនិងមានការឃាត់ខ្លួនមនុស្ស35នាក់ផ្សេងទៀតសមាជិកសហគមន៍អាស៊ីរាប់រយនាក់និងក្រុមអ្នកប្រឆាំងចំពោ
ដល់យប់ទី2នៅថ្ងៃអង្គារម្សិលមិញពួកគេតវ៉ាប្រឆាំងចំពោះការបាញ់សម្លាប់នោះអ្នកតវ៉ាភាគច្រើនជាជនជាតិចិនពួកគេទាមទារឲ្យរដ្ឋាភិបាលដែលបានបាញ់សម្លាប់ជនជាតិចិននោះត្រូវយកទោសប្រទានទោសពួកគេបានលើកបដានៅកន្លែងអុជទៀននិងដាក់ផ្កានៅលើដីនគរបាលនិយាយថាក្នុងអំឡុងពេលនៃការតវ៉ាថ្ងៃច័ន្ទនោះផ្ទុះការតវ៉ាឲ្យត្រូវបានបង្ក្រាបដើម្បីបញ្ចប់ការតវ៉ាការតវ៉ានៅថ្ងៃច័ន្ទនោះកើតឡើងបន្ទាប់ពីហេតុការណ៍នគរបាលបាញ់បុរសជនជាតិចិនអាយុ65ឆ្នាំម្នាក់ស្លាប់កាលពីយប់ថ្ងៃអាទិត្យពេលប្រជុំមុខជាមួយបាតុករមន្ត្រី3នាក់រងរបួសស្រាលហើយរថយន្តរបស់នគរបាលមួយគ្រឿងត្រូវបានបំផ្លាញសមុទ្រចិនខាងត្បូងហ្វីលីពីននិងចិនបើកកិច្ចចរចាទ្វេភាគីចិននិងហ្វីលីពីននឹងជួបប្រជុំគ្នាជាលើកដំបូងនៅខែឧសភាខាងមុខដើម្បីពិភាក្សាគ្នាអំពីយន្តការបើកកិច្ចចរចាទ្វេភាគីទាក់ទងនឹងជម្លោះនៅសមុទ្រចិនខាងត្បូងនេះបើតាមការជូនដំណឹងរបស់អ្នកនាំពាក្យក្រសួងការបរទេសចិននិងរបស់មន្ត្រីហ្វីលីពីនហ្វីលីពីនដែលពីមុនមកក៏ដូចជាបណ្ដាប្រទេសក្នុងតំបន់អាស៊ានផ្សេងទៀតតែងតែទាមទារចរចាជាមួយចិនក្នុងក្របខ័ណ្ឌពហុភាគីជាជាងទ្វេភាគីកាលពីឆ្នាំទៅតុលាការអន្តរជាតិក្រុងឡាអេបានកាត់ក្តីឲ្យហ្វីលីពីនឈ្នះចិនជាអ្នកខុសដែលចង់គ្រប់គ្រងតំបន់ដែនសមុទ្រចិនខាងត្បូងតែម្នាក់ឯងតែក្រោយពីលោកដូចទៅទេបានឡើងកាន់អំណាចក្រុងម៉ានីលមិនខ្វល់នឹងសាលក្រមអន្តរជាតិមួយនេះទេនឹងបានខិតរុលទៅរកក្រុងប៉េកាំងដើម្បីចំណេញពាណិជ្ជកម្មនិងវិនិយោគការក្រឡាស់បដូរទិសនយោបាយទៅអោបចិនបានផ្ដល់លទ្ធផលថ្មីមួយទៀតនៅថ្ងៃនេះនោះគឺសំណើជួបពិភាក្សាទ្វេភាគីរវាងចិននិងហ្វីលីពីននៅខែឧសភាខាងមុខដោយគ្មានលក្ខខណ្ឌចិននិងហ្វីលីពីនបានសម្រេចចិត្តរក្សាកិច្ចចរចាមិត្តភាពស្ដីអំពីជម្លោះនៅក្នុងសមុទ្រចិនខាងត្បូងនេះជាសម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនទៅកាន់អ្នកសារព័ត៌មានក្នុងពេលពិគ្រោះពិភាក្សាការទូតជាលើកទី20កាលពីខែមករាប្រទេសទាំងពីរបានព្រមព្រៀងបង្កើតយន្តការពិគ្រោះទ្វេភាគីស្ដីពីវិបត្តិនៅសមុទ្រចិនខាងត្បូងដែលជាឈ្នន់ឈ្មោះទៅសម្រាប់ការជជែកអំពីផលប្រយោជន៍រួមនិងការពង្រឹងបន្ថែមកិច្ចសហប្រតិបត្តិការផងសន្តិសុខដែនទឹកផងបើតាមអ្នកនាំពាក្យចិនប៉េកាំងមានឆន្ទៈចង់ពង្រឹងកិច្ចចរចាជាមួយហ្វីលីពីនដើម្បីដោះស្រាយជម្លោះឲ្យបានសមស្របនិងបង្កើតបរិយាកាសល្អសម្រួលដល់កិច្ចសហប្រតិបត្តិការទ្វេភាគីនិងការអភិវឌ្ឍមានលំនឹងចិនក៏បានអញ្ជើញឆ្មាំសមុទ្រហ្វីលីពីនឲ្យទៅបំពេញទស្សនកិច្ចប្រទេសចិនក្នុងពេលឆាប់ៗនេះឆ្មាំសមុទ្រប្រទេសទាំងពីរដែលបានសម្រេចធ្វើកិច្ចសហប្រតិបត្តិការមួយជំនឿធំនៅឆ្នាំ2017ដើម្បីបង្កើនទំនុកចិត្តនិងមិត្តភាពចិនហ្វីលីពីនឲ្យកាន់តែរឹងមាំសូមបញ្ជាក់ថាជានិច្ចកាលចិនប្រាថ្នាចង់បានណាស់ការចរចាទ្វេភាគីតែពីមុនមកបណ្ដាប្រទេសជិតខាងជាប់ជំនួសជាមួយចិនក្នុងបញ្ហាសមុទ្រចិនខាងត្បូងរាប់ទាំងហ្វីលីពីនផ្ទាល់តែងជ្រើសរើសការចរចាពហុភាគីដើម្បីឲ្យមានទំនុនខ្លាំងសម្រាប់ដាក់សម្ពាធលើចិនពេលខ្លះដោយហេតុបញ្ហាសមុទ្រចិនខាងត្បូងនេះជំនួបកំពូលអាស៊ានត្រូវបរាជ័យដោយមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានប៉ុន្តែថ្ងៃនេះហ្វីលីពីនក្រោមការដឹកនាំរបស់លោកដូទេតេបានជ្រើសរើសអោបចិនព្រោះយល់ថាហ្វីលីពីនមិនចង់ធ្វើសង្គ្រាមជាមួយចិនសង្គ្រាមដែលចិននឹងជាអ្នកឈ្នះគ្មានថ្ងៃចន្ទចិត្តប៉ាឡេស្ទីនមានវាសនាកណ្ដាប់ដែងធំនៅ UN ឡើយដើម្បីបំពេញចិត្តអ៊ីស្រាអែលដែលអាមេរិកបានចំទាស់ការតែងតាំងអតីតនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនលោកសាឡាំហ្វាយ៉ាត់ជាតំណាងអង្គការសហប្រជាជាតិសម្រាប់លីប៊ីជាមួយការប្រឆាំងដាច់ណាត់នេះរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំបានរៀបគន់អង្គការសហប្រជាជាតិ
ថាបានលំអៀងទៅរកប៉ាឡេស្ទីនតែម្ខាងនឹងមិនអើពើសុខទុក្ខអ៊ីស្រាអែលសោះតំណាងអាមេរិកប្រចាំ UN លោកស្រី Nikki Haley ក៏ប្រកាសថាជនជាតិប៉ាឡេស្ទីនគ្មានថ្ងៃអាចកាន់តំណែងជាន់ខ្ពស់នៅអង្គការសហប្រជាជាតិទេអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិ Nikki Haley បាននិយាយថាអាមេរិកនឹងជំទាស់រកការតែងតាំងជនជាតិប៉ាឡេស្ទីនណាម្នាក់សម្រាប់តំណែងជាន់ខ្ពស់នៅអង្គការសហប្រជាជាតិអាមេរិកមិនពេញចិត្តឡើយពេលអគ្គលេខាធិការអន្តរជាតិវូទេរ៉េចង់តែងតាំងអតីតនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនសដាមហ្វាយ៉ាត់ជាតំណាងប្រចាំលីប៊ីទីប្រឹក្សាព័ត៌មានអធិផ្សាយថាការជំទាស់នេះមិនមែនមកពីលោកហ្វាយ៉ាត់មិនមែនពេកជនល្អអ្វីឡើយលោកស្រីហាឡីប្រកាសចំហបែបនេះអំឡុងពេលចូលរួមសន្និសីទគោលនយោបាយប្រចាំឆ្នាំនៃគណៈកម្មាធិការកិច្ចការសាធារណៈអាមេរិកអ៊ីស្រាអែលនៅថ្ងៃទី27ខែមីនាលោកស្រីបន្តថាប្រសិនបើប៉ាឡេស្ទីនមិនចូលតុចរចាឬក៏អ្វីដែលគួរធ្វើប៉ាឡេស្ទីនគ្មានថ្ងៃទទួលបានការតែងតាំងណាមួយឡើយនេះក៏បានន័យថាគម្រោងតែងតាំងលោកហ្វាយ៉ាត់នឹងត្រូវរាំងស្ទះគ្មានថ្ងៃចេញរួចហើយអាមេរិកបានចេញមុខការពារអ៊ីស្រាអែលស្ទើរគ្រប់រឿងចាប់តាំងពីលោកដូណាល់ត្រាំចូលកាន់តំណែងជាប្រធានាធិបតីមកអាមេរិកក៏ចាត់អង្គការសហប្រជាជាតិថាបានកាត់ជើងអាជ្ញាធរប៉ាឡេស្ទីននិងបានរិះគន់សេចក្តីសម្រេចថ្កោលទោសសកម្មភាពអ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីនទៀតផងការជំទាស់ពេកភាពលោកហ្វាយ៉ាត់សម្រាប់ដឹកនាំបេសកកម្មនៅលីប៊ីជាឧទាហរណ៍បង្ហាញច្បាស់ថាអាមេរិកកំពុងជួយការពារអ៊ីស្រាអែលទល់នឹងការរើសអើងរបស់អ្នកដទៃទៀតលោកហ្វាយ៉ាត់ជាអតីតនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនចាប់ពីឆ្នាំ2007ដល់ឆ្នាំ2013ការតែងតាំងលោកជាតំណាងពិសេសរបស់អគ្គលេខាធិការចាំបាច់ត្រូវមានការយល់ព្រមជាឯកច្ឆន្ទពីសមាជិកទាំងអស់នៃក្រុមប្រឹក្សាសន្តិសុខប៉ុន្តែការជំទាស់របស់អាមេរិកដើម្បីបំពេញចិត្តអ៊ីស្រាអែលដែលតំណងបញ្ចប់ពេកភាពរបស់លោកហ្វាយ៉ាត់ព្រោះគេក៏ត្រូវចាំថាអាមេរិកមានសិទ្ធិបោះឆ្នោតវេតូក្នុងនាមជាសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិសុខច្បាស់ណាស់ថាការជំទាស់នៅពេលនេះគឺជាការបង្ហាញការគាំទ្ររបស់អាមេរិកលើអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់ខ្លួននេះក៏បង្ហាញថាអាមេរិកនឹងធ្វើសកម្មភាពចាក់ស្ដែងដើម្បីការពារផលប្រយោជន៍សម្ព័ន្ធមិត្តរបស់ខ្លួនដោយមិននិយាយតែមាត់ឡើយសកម្មភាពនេះក៏ជាស្តារទំនាក់ទំនងទ្វេភាគីអាមេរិកអ៊ីស្រាអែលដែលត្រាក់ចុះនៅក្នុងអាណត្តិលោកបារ៉ាក់អូបាម៉ាដែលបើកដៃឲ្យអង្គការសហប្រជាជាតិថ្កោលទោសអ៊ីស្រាអែលចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា